ទាហំតហតមតិនំមេតតាវុធានតេក្រេមេកលាំងតិតកោរតសេនមេរានទានេតិតាមវិធិនេចិតវាមនន្តោតន្តេចតាភវតតេតិយមេកលានិព្រមនន្តលោកាចាចិត្រមេចន្មហានេមន្តឯមួយបន្កតតាវនេនេជីក្រេមេកលជាកញ្ញានេតបតតិអរំដៃមេតេណាបណ្ដលំតតានសៀនដៃធម្មពេទេតិមរមៃចិប្រោធានក្រងមេចិប្រងញានប្រណបកាយមេងវន្តិរីតិយមេកោចមេតានរោធាដៃដៃចិជាយាកញ្ញាមេពេណោហំមេរិយតេរេកម្មតិយាចិត្តតាបរតាំងបរំបណាលវកមេកម្មតាតយាខាងខាន់តៃតតាំងតវិធិនេចិត្តវាមនន្តោតន្តេចិត្តាភវតតេចិយមេកលៀនិព្រមនន្តបនិយកាចិរាយកោខរងរមតាំងនៃប្រកតីកន្តាចារអន្តរាត្រៃប្រចនដៃបញ្ញតនីបៃឡែងកំមេរិយកំបឋមសកលទេដៃព្រះបិទេញានទុនមានដៃខន្តីញានចានតរៃអបញ្ជាចវន្តិរិជាយមៀងកោចំណដានញរាធាដៃដៃចិត្តៃញាកចអរវេយអងណាឡាគិរកចវរងអតិមន្តពលតាំងទាវកិច្ចាកម្មតនៃវសតិអរណានតាំងមេតាំពុទ្ធេកវិទិនេចិត្តវាមនន្តោតន្តេចតាភវតតេចិយមេកលៀនិព្រមនន្តបច្ចិនត្រៃចនំរៃស្មនាឡាគេរីវរកជាតហខ្លាចប្រៃប្រៃតាហើយចតេក្រៃចប្រៃចកំតេមន្តោចប្រាន់ប្រៃកម្មិកម្មតនៃដោយព្រះបិទេត្រោសច្ចកោព្រះបរមៃមេតាំប្រចិនត្រៃចនំរៃអជាថ្លារេចិយមេកលចមេដោអ្នករាល់គ្នាអោចៃចិចៃយាកញ្ញាណាលកេរេអខាតខាកម្មតេហសតតិអនន្តានទេវន្តយោចនបឋានកលិមាលវន្តាំងអន្តេពិតាំងកតមនោចិតវាមុនន្តោតន្តេចតាភវតតេចិយមេកលៀនិព្រមន្តានបណ្ឌកត្រៃមេប្រតិទុបនិហាចញ្ចោអកលិមាមេកំរងទុំរៀមដៃនិលណោតកោការបដច្ចានជាមេឡៃអង្អាយកំណាយក្រៃរមេដៃតប្រហាកាន់តើនិប្រវេចំណេចតនាចាចំងាយប្រកាន់តាកណប្រៃបយជនីរេចិយមេកោចមេដងរោគ្នាដៃដៃតិចេយៈកញ្ញោអង្គុលីមេកាន់បាណកាសមុទរង្គិរមេតិនៃយេកញ្ចាយតោចវចនាចនកាយមាចេតន្តេនណាមវិទិនីចិតវាមនន្តោតន្តេចតាភវតតេចិយមេកលៀនិព្រមន្តមេត្រាភិយចិត្តរូបិយនិចញ្ចាអំបើតោដោយជាតិមេកោចចោពយាចាសជាកនប្រកបលន់បត្រោកោព្រះបុណ្យកាណោនសម្មាចពេទេរងវាបិចានទាអ្នកកណ្ដាលលំរងស្រីចេញចាចិត្តបារមីគតចានពេតាចារេចិយមេកោចមេដោនរោគ្នាដោយតេចិជាយាប្រតិណានចេញចាតេចាងវិហាយមតិតាចកវាតកេតំវិទិអភិរោបតមណាំងអតិអន្តពលតាមញ្ញាបតិបច្ចលិតាចិត្តវាមនន្តោតន្តេចតាភវតតេចិយមេកលៀនិព្រមន្តានបញ្ញាប្រែរុខាយតបញ្ញាចាញ់តេចកាជានិគុណប្រែពលវេនៃអជាសលាបាន
ងទៅតាមទាំងកងចៃតរតែព្រះឯកឯងកំពួរទៅដងតងបងកានបងងានដល់ព្រះអន្តិទានត្រង់ព្រះត្រង់កំចាស់បងដល់ប្រទេសគឺបញ្ញារេជាមង្គលនិងដល់អ្នករាល់គ្នាដោយតែចិត្តយាប្រទានចាំទឹកនេះនរាទុញ្ញតៃចិត្តនេះក្រណ្ណន្តបណ្ណន្តបុជកាវិបតេមហាតាបតេនតេរបុជកេនតមេបយន្តាអន្តបតេទវិទិនេតវាមណន្តតន្តេចតាភវតតេចយមញ្ញកលិយនិក្រមណន្តត្រងញាញមលៀនមានអំណាចឲ្យផ្លែចិនកលិយចតុញ្ញាសុភចន្ទស្វន្តបណ្ណន្តមហារមតិរន្តន្តកត្រណន្តចិនដៃពិតិជាអាយុបាទេរវិទេធម្មកលិនដលិអនារធានន្តចាញ់ប្រជេសារេជាមៀងព្រោះចំណាននរោគ្នាដោយតែចជាយាប្រកបវាជានីហងតោពីហតាតបុចកេនតតាតហាថាប្រមាវិតាចិត្តិមាចកកាវិទានអញ្ញាណាកតេនវិទិនាចិត្តវាមនន្តោតន្តេចតាភវតតេជាមៀងកលិនក្រមណ្ឌនសង្កតាមចិត្តប្រោតព្រះកាសំបាថាអាត្មារដាយកំរិតតតៃកានអសរពើងចិត្តនមោមនកានខោប្រតាមព័ន្ធមលលះដបងប្រាន្រោញាតបេតិអតមេចតំរានំត្រូវកតានតាំងប្រញ្ញានប្រទេសនារេជាមៀងក៏ចមតានរោធាដាយតៃចិត្តយេនរមៀងអត់មានមកអេតាគិពតិយមៀងកលអានតគេតៃយោវេចណោទិណទិណេតរតេមតន្តេហេតាលនេកវិវិធានចបាតវេនោខានសុខាអភិតមេយនរោសបញ្ញាយនរោចណេណាមបញ្ញាប្រតិជាលោតាសន្តានតសរំលងប្រខោថៃទាថា8បាននៃកំណាតឧបតេជ័យអន្តសសាខែកមកោចេនេរន្តរោរិជនរោមរតរោអាចានឧបត្រោបណៃលនមេប្រកាពេញពេញផងដើមតាថាແຕ່ຕ່າງກະລະປຽນຕະປານລາໃນຕ້ອງ9ກອງໃນປະໄຈແຫ່ງກອນນີ້